បាទលោកនាងជាទីមេត្រីរោងចក្រខ្នាតធំមួយដែលមានកម្មករច្រើនពាន់នាក់បានប្រកាសបិទទ្វារភ្លាមៗនៅក្រោយពិធីបុណ្យចូលឆ្នាំខ្មែរនិងដោយមិនទាន់ទូទាត់សំណងឲ្យកម្មករនៅឡើយទេការប្រកាសបិទនេះគឺក្រៅមូលហេតុគ្មានអ្នកបញ្ជាទិញបាទពីរដ្ឋធានី Washington អ្នកស្រីខែសំណងមានសេចក្តីរាយការណ៍អំពីរឿងនេះរោងចក្រដែលបានប្រកាសបិទភ្លាមៗត្រូវបានកម្មករអះអាងថាសពតែជារោងចក្រធំៗដែលមានកម្មករច្រើនពាន់នាក់ដូចជារោងចក្រ Professors នៅក្រុងតាខ្មៅរោងចក្រ Gletphia នៅខណ្ឌពោធិ៍សែនជ័យជាដើមកម្មករនីម្នាក់នៃរោងចក្រ Professors សូមមិនបញ្ចេញឈ្មោះឲ្យដឹងថារោងចក្រនេះប្រកាសបិទទ្វារភ្លាមៗកាលពីថ្ងៃទី22ខែមេសាដោយរដ្ឋបាលបានកោះហៅប្រធានក្រុមទៅប្រជុំភ្លាមៗនៅម៉ោង2រសៀលហើយមួយសន្ទុះក្រោយមកប្រធានក្រុមបានមកប្រាប់កម្មករតាមក្រុមថារោងចក្រចាប់បិទពីពេលនេះតទៅដោយសារគ្មានការបញ្ជាទិញពីក្រៅប្រទេសលោកស្រីបន្តថាភ្លាមៗនោះកម្មករស្រឡាំងកាំងនឹងជ្រុលច្របល់ពេញរោងចក្រកម្មការនីរូបនេះបន្តទៀតថារោងចក្រសន្យាថានឹងបើកប្រាក់ឈ្នួលនិងទូទាត់ប្រាក់សំណងឲ្យកម្មករនៅថ្ងៃទី30ចុងខែមេសាតែមិនទាន់បញ្ជាក់ថាមានចំនួនប៉ុន្មាននោះទេគេហៅប្រធានទៅប្រជុំដល់ពេលហើយប្រធានមកវិញហ្នឹងប្រាប់ថាគេប្រជុំទាំងអស់ហើយអញ្ចឹងណាគេបិទទូចាក់ហ្មងណាទាំងអ្នកចាស់ទាំងអ្នកថ្មីយីអញ្ចឹងណាគេរួមទៅណាពួកខ្ញុំសឹងតែនៅក្នុងហ្នឹងអត់ដឹងអីហ្មងតែរយៈហ្នឹងគេថាដោយសារតែអត់មានការកម្មង់ទេអីវ៉ាន់ធ្វើទុកចោលអត់មានភ្នៀវគេអត់យកវិញអញ្ចឹងណាកម្មង់ហាក់អត់យកវិញណាកម្មករឲ្យដឹងថារោងចក្រ Professors មានកម្មករប្រហែល 3,000 នាក់រោងចក្រនេះមានថៅកែជាជនជាតិចិននិងកាត់ដេរសម្លៀកបំពាក់នាំចេញទៅប្រទេសជាច្រើនក្នុងនោះរួមមានសហភាពអឺរ៉ុបនិងកាណាដាជាដើមតាមកម្មករដដែលឲ្យដឹងថាមុនមានប្រវត្តិជំងឺ COVID-19 រោងចក្រ Professors មានកម្មករប្រហែល 7,000 ទៅ 8,000 នាក់ប៉ុន្តែមួយរយៈចុងក្រោយមកនេះដោយសារតែគ្មានអ្នកបញ្ជាទិញនិងខ្វះវត្ថុធាតុដើមបានធ្វើឲ្យរោងចក្រកាត់បន្ថយកម្មករជាបន្តបន្ទាប់រហូតដល់ប្រកាសបិទរោងចក្រភ្លាមៗចំណាយរោងចក្រធំមួយទៀតនៅខណ្ឌពោធិ៍សែនជ័យគឺរោងចក្រ Gletphia ដែលកម្មករអះអាងថាមានអ្នកធ្វើការប្រមាណជា 6,000 នាក់ក៏ប្រកាសបិទទ្វារដែរក្រោយផ្ជួសការងារកម្មករបានមួយខែកម្មករនីម្នាក់នៃរោងចក្រ Gletphia ហៅរោងចក្រ3ជាន់នៅសង្កាត់ចោមចៅកញ្ញាផាន់ណាឲ្យដឹងថារោងចក្រនេះបានផ្ជួសការងារកម្មករមួយខែមកហើយលុះដល់ថ្ងៃទី21ដល់កាលកំណត់ឲ្យកម្មករចូលធ្វើការវិញស្រាប់តែរដ្ឋបាលប្រកាសថារោងចក្រប្រកាសបិទទ្វារដោយសារគ្មានអ្នកបញ្ជាទិញកញ្ញាបន្តថានៅពេលកម្មករប្រមូលគ្នាតវ៉ាស្រាប់តែខាងរោងចក្រសន្យាថានឹងទូទាត់ប្រាក់ឈ្នួលឲ្យកម្មករតែមិនមែនប្រាក់អត្ថប្រយោជន៍5ចំណុចតាមច្បាប់ការងារទេកម្មករនេះមានអតីតភាព75ឆ្នាំរូបនេះឲ្យដឹងថាតាមការគុណតួលេខខាងរោងចក្រប្រាប់ថាកញ្ញានឹងទទួលលុយនិងអត្ថប្រយោជន៍សរុបទាំងអស់ប្រមាណជាង100ដុល្លារអាមេរិកកញ្ញានិងកម្មករផ្សេងទៀតមិនសប្បាយចិត្តឡើយដោយសារតែប្រាក់ឈ្នួលនេះតិចតួចពេកមិនស័ក្តិសមគុនហងដកហងអីទៅវាច្រើនពេកតែបើនេះគេគុនគេឃើញតែ100ជាងអីទេគុនហងដកហងចៃហងនឹងស្អីច្រើនណាកម្មករនីដដែលបានដឹងថារោងចក្រ Gletphia មានកម្មករប្រហែល 6,000 នាក់មានថៅកែជាជនជាតិចិនតែមិនស្គាល់ម៉ាកយីហោនាំចេញនិងមិនដឹងថារោងចក្រនេះនាំសម្ភារបំពាក់ចេញទៅលក់នៅប្រទេសណាទេចំណែករោងចក្រមួយទៀតនៅខណ្ឌពោធិ៍សែនជ័យគឺរោងចក្រ Hulu ក៏សម្រេចបិទទ្វារដូចគ្នាដែរថ្នាក់ដឹកនាំរោងចក្រនេះបានហៅកម្មករម្នាក់ម្ដងម្នាក់ម្ដងឲ្យដាក់ពាក្យលាលែងពីការងារធ្វើឲ្យកម្មកររាប់រយនាក់ផ្ទុះការតវ៉ាកម្មករនីម្នាក់គឺលោកស្រីវីសុភីប្រាប់ថាថៅកែរោងចក្រនេះបានប្រើពាក្យថារំសាយកម្មករប្រហែលចង់គេចវេះពីការទទួលខុសត្រូវក្នុងការទូទាត់សំណងលោកស្រីថាថៅកែរោងចក្រក៏មានប្រវត្តិផ្ជួសការងារកម្មករមួយខែដែរគឺនៅខែមីនាព្រោះតែវិបត្តិជំងឺCOVID-19 ប្រចាំឆ្នាំឲ្យតែមិនគ្រប់ចំនួនមុនដំបងហើយតើទួមានការងារធ្វើថាហើយមកធ្វើការចឹងស្មើគេហាត់បើកប្រាក់ខែដូចថាគេជួយទៅគេបើកប្រាក់ខែឲ្យថាដល់មួយឆ្នាំចឹងគេបើកតាមធម្មតាចឹងឲ្យគេថាគ្នាលឿនដូចប្រខំតាចឹងកម្មករស្ថានភាពរោងចក្រនៅកម្ពុជាកំពុងជួបវិបត្តិប្រឈមទៅនឹងការបិទទ្វារធ្ងន់ធ្ងរដោយសារតែខ្វះទីផ្សារនាំចេញអគ្គលេខាធិការសមាគមរោងចក្រកាត់ដេរនៅកម្ពុជាលោកខេនលូធ្លាប់ប្រាប់អាស៊ីសេរីថាស្ថានភាពនេះរោងចក្រកាត់ដេរនៅកម្ពុជាជួបការលំបាករឿងខ្វះទីផ្សារនាំចេញផលិតផលដែលដេររួចហើយដោយសារតែហាងទំនិញធំៗនៅតំបន់អឺរ៉ុបនិងសហរដ្ឋអាមេរិកត្រូវបិទទ្វារព្រោះការផ្ទុះរាលដាលនៃជំងឺ COVID-19លោកខេនលូថាការបដិសេធទំនិញកំពុងផលិតដែលអ្នកបញ្ជាទិញបានកម្មង់រួចបណ្ដាលឲ្យខាងរោងចក្រគ្មានលុយបើកឲ្យកម្មករប្រធានសហភាពការងារកម្ពុជាលោកអាត់ធុនឲ្យដឹងថាតួលេខក្រសួងពាណិជ្ជកម្ម
គឺមានរោងចក្រ6បានបិទទ្វារជាផ្លូវការឈប់នាំសម្លៀកបំពាក់ចេញទៅក្រៅប្រទេសតែលោកថាករណីជាក់ស្ដែងការបិទទ្វាររោងចក្រកើតឡើងច្រើនជាងតួលេខរបស់ក្រសួងពាណិជ្ជកម្មចំណែករោងចក្របានដាក់ពាក្យផ្ជួលនៅក្រសួងការងារមានជាង100រោងចក្រលោកអាត់ធុនថាការបិទទ្វាររោងចក្រជាបន្តបន្ទាប់ដូចពេលនេះជាសញ្ញាមិនល្អសម្រាប់កម្មករវិស័យកាត់ដេរលោកលើកទឹកចិត្តឲ្យរោងចក្រផ្ជួលការងារឲ្យទូទាត់ឲ្យកម្មករទទួលបាន70ដុល្លារក៏បានដែរដើម្បីឲ្យកម្មករមានដើមទុនខ្លះទៅស្រុកកំណើតហើយមានឱកាសត្រឡប់មកធ្វើការងាររោងចក្រវិញលោកអាត់ធុនក៏ចង់ឲ្យរដ្ឋាភិបាលជួយកម្មករតាមរយៈជំរុញឲ្យក្រុមហ៊ុនឬរោងចក្រផ្ជួលការងារកម្មករជាជាងបិទរោងចក្រនិងគួរជំរុញឲ្យគ្រឹះស្ថានមីក្រូហិរញ្ញវត្ថុនិងធនាគារកុំទាន់អាលឲ្យកម្មករសងអំណុលទាំងថ្លៃដើមនិងការប្រាក់បណ្ដោះអាសន្នសិនជាងនេះទៅទៀតលោកអាត់ធុនយល់ថាក្រុមអ្នកបញ្ជាទិញក៏គួររួមចំណែកក្នុងការបង់ប្រាក់ឈ្នួលឲ្យកម្មករខ្លះដែរលោកថាអង្គការការងារអន្តរជាតិ ILO កំពុងបង្កើតគណៈកម្មការមួយដើម្បីជំរុញឲ្យអ្នកបញ្ជាទិញម្ចាស់ម៉ាកយីហោមួយចំនួនបង់ប្រាក់ឲ្យកម្មករខ្លះក្នុងស្ថានភាពវិបត្តិជំងឺ COVID-19 នេះគាត់ថាវាញ៉ាំអត់ល្អសោះដល់កម្មករព្រោះសហជីពយើងចង់ឲ្យខាងរដ្ឋាភិបាលជំរុញឲ្យក្រុមហ៊ុនជួយការងារទៅហើយនៅពេលដែលជួយហ្នឹងគឺគិតដោយកម្មករ 60% ប៉ុន្តែឥឡូវហ្នឹងរដ្ឋាភិបាលសម្រាប់70ដុល្លារយើងគិតថា70ដុល្លារក៏70ដុល្លារទៅមិនធ្វើម៉េចបានជួយនៅពេលដែលវិបត្តិហ្នឹងវាចប់កម្មករនឹងមានការងារធ្វើទៀតតែបើសិនជាក្រុមហ៊ុនសម្រាប់70បាត់អញ្ចឹងយើងគិតថាបើបាត់គឺត្រូវគិតគុណលុយឲ្យកម្មករចប់អតីតភាពការងារគេ5ចំណុចតាមច្បាប់ទៅហើយបើសិនជាមិនបានគិតលុយអីគេទេហើយបាត់ហ្នឹងខ្ញុំគិតថាវាជារឿងមួយខុសឆ្គងហ៎បងកម្មករមានអីទៀតបបាត់ហើយមានលុយពីណាមានតែលុយកញ្ចប់ប៉ុណ្ណឹងមានអីទៀតដែលគាត់ត្រូវបានវាក្រុមហ៊ុនក្រុមកម្មករប្រាប់ថានៅពេលទទួលបានប្រាក់ឈ្នួលនិងប្រាក់អត្ថប្រយោជន៍គ្រប់ចំនួនពីរោងចក្រហើយពួកគេចង់ស្វែងរកការងាររោងចក្រផ្សេងទៀតនៅម្ដុំបន្ទប់ជួលរបស់ពួកគេធ្វើព្រោះកម្មករគ្មានជំនាញផ្សេងក្រៅពីនេះទេលោកអាត់ធុនថាបច្ចុប្បន្នចំនួនរោងចក្រដែលបិទទ្វារគឺនៅមានចំនួនតិចតួចបើធៀបទៅនឹងចំនួនរោងចក្រកំពុងដំណើរការតែបើករណីវិបត្តិនេះអូសបន្លាយតទៅទៀតរោងចក្រផ្សេងនឹងជួបវិបត្តិដែរបណ្ដាលឲ្យកម្មករកាន់តែច្រើននិងពិបាករកការងារធ្វើលោកថាកម្មករក្នុងវិស័យផ្សេងទៀតក៏កំពុងជួបវិបត្តិអត់ការងារធ្វើដូចគ្នាចា៎នាងខ្ញុំខែសុនងអាស៊ីសេរីរាយការណ៍ពីរដ្ឋធានី Washington បាទលោកនាងកញ្ញាជាទីមេត្រីពលករខ្មែរដែលកំពុងធ្វើការនៅប្រទេសកូរ៉េខាងត្បូងឯនោះវិញអះអាងថាពួកគាត់នៅតែមានការធ្វើជាធម្មតាក្នុងអំឡុងពេលដែលជំងឺ COVID-19 រាតត្បាតនៅប្រទេសកូរ៉េខាងត្បូងពួកគាត់ឯដឹងទៀតថាទោះបីជារោងចក្រមិនបិទទ្វារក្នុងពេលជំងឺ COVID-19 កំពុងរាលដាលក្តីក៏ប៉ុន្តែស្ថានភាពធ្វើការនៅក្នុងរោងចក្រខុសគ្នាពីនៅកម្ពុជាគឺកម្មករមិនទៅធ្វើការទីកន្លែងចង្អៀតណែនឬប្រមូលផ្ដុំគ្នាមនុស្សច្រើនទេពួកពលករនៅឯកូរ៉េខាងត្បូងអះអាងថារោងចក្រខ្លះថាកែបានឲ្យក្រុមគ្រូពេទ្យទៅធ្វើតេស្តជំងឺ COVID-19 ដល់កន្លែងធ្វើការតែម្ដងបាទនេះពេលបន្តិចទៀតនេះខ្ញុំបាទនៅមានសម្ភារពលករនីម្នាក់នៅកូរ៉េខាងត្បូងដើម្បីផ្ដល់បទពិសោធន៍និងកង្វល់នានារបស់កញ្ញាជូនលោកអ្នកនាងនេះពេលបន្តិចទៀតនេះចំណែកឯពលករខ្មែរនៅឯប្រទេសថៃឯនោះវិញពួកគេកំពុងជួបបញ្ហាលំបាកដែលមិនអាចរកការងារផ្សេងធ្វើបានក្រោយពេលដែលសម្រេចបន្តស្នាក់នៅក្នុងប្រទេសនេះពួកគេអះអាងថាមូលហេតុដែលពួកគេទ្រាំខំស្មៅនៅក្រៅប្រទេសមិនព្រមចូលស្រុកខ្មែរវិញដោយសារតែនៅខ្មែរក៏អត់មានការធ្វើងារអត់មានការងារធ្វើដដែលបាទលោកវ៉ែនស៊ូមេតមានសេចក្តីរាយការណ៍អំពីរឿងនេះពីរដ្ឋធានី Washingtonពលករមកពីខេត្តបាត់ដំបងលោកស្រីខនស្រីទូចថាលោកស្រីនិងប្តីរបស់គាត់នៅតែបន្តស្នាក់នៅក្នុងប្រទេសថៃព្រោះគ្មានប្រាក់ធ្វើដំណើរទៅព្រំដែននិងខ្លាចឆ្លងជំងឺ COVID-19 ពលករនេះធ្វើការលក់សម្លៀកបំពាក់នៅផ្សារទំនើបនៅខេត្តជាប់ទីក្រុងបាងកករូបនេះបន្ថែមថាថៃកែបានផ្អាកការងារលោកស្រីជាង1ខែមកហើយហើយសប្តាហ៍ពួកគេកំពុងស្វែងរកការងារធ្វើដើម្បីរកប្រាក់ដោះស្រាយជីវភាពត្រាំនៅក្រែងលើកថាទៅផ្ទះហើយមកវិញពិបាកអីទៅមើលដូចពួកម៉ាក់ខ្ញុំគេទៅហើយចង់មកបានអញ្ចឹងនេះបើសិនណាជាទៅផ្ទះដូចគិតខុសទាំងស្រុងហ្នឹងចង់ឡើងមកវិញក៏ពិបាកណាមួយលុយថ្លៃឡានថ្លៃអីអានេះដូចប្រាប់មួយថាថ្មីអញ្ចឹងនៅផ្ទះល្អម្យ៉ាងត្រង់បានជួបជុំបែឪបងប្អូនហើយយើងទៅបាក់ចំណាយលុយកាក់ច្រើនតែបើថាពេលឡើងមកវិញអស់លុយច្រើនតែបើថានៅនេះចេះតែមានគេនេះនោះឲ្យហូបផលផងទៅរស់ខ្លួនឯងបានថាអីខ្លះទៅចិត្តដល់ពេលគេបើកធ្វើការយើងបានធ្វើការបណ្ដោយក៏ពិបាកអស់លុយឡានថ្លៃអីទៀតគេចិត្តតែត្រឹមនៅនឹងទាំងផ្លាស់បានខ្លះអីចេះតែត្រឹមនៅលោកស្រីបន្តថានៅតំបន់លោកស្រីរស់នៅមានពលករខ្មែរប្រមាណ20នាក់ដែរហើយប្រឹងរកការងារធ្វើបណ្ដោះអាសន្នដោយម្នាក់រកប្រាក់ចំណូលបាន1500បាតឬប្រមាណ50ដុល្លារតែប៉ុណ្ណោះដើម្បីដោះស្រាយជីវភាពប្រចាំថ្ងៃ
ស្រដៀងគ្នានេះដែរពលករណីម្នាក់ទៀតធ្វើការលក់ម្ហូបអាហារនៅខេត្តនន្ទបុរីជាប់ទីក្រុងបាងកកគឺលោកស្រីមុំសវណ្ណឲ្យដឹងថានៅពេលនេះលោកស្រីមិនទាន់ត្រឡប់ទៅផ្ទះវិញទេព្រោះខ្លាចត្រឡប់មកប្រទេសថៃវិញថៅកែមិនឲ្យចូលធ្វើការនៅកន្លែងដើមលោកស្រីបន្តថាចាប់តាំងពីថៅកែផ្អាកការងារមកលោកស្រីគ្មានការងារធ្វើពេញលេញនោះទេដោយយូរយូរម្ដងមានទុនជាតិថៃជួលទៅធ្វើការតាមផ្ទះនឹងបានប្រាក់ចាប់ពី3ដុល្លារទៅ10ដុល្លារក្នុងមួយលើកការងារនេះហាន់ផ្ទះអីគេពូអ្នកជិតខាងហ្នឹងឯងគេរោមកឲ្យធ្វើចិញ្ចឹមទៅហើយក៏តកែគេយកមកឲ្យដល់បន្ទប់ចឹងយើងប្រាប់គេថានៅតាណាចឹងគេយកមកឲ្យយើងដល់កន្លែងគេថ្លឹងគីឡូឲ្យយើង5គីឡូចឹងបានតែ30បាតជួនកាលបាន100ជួនកាលក៏បាន50-60បាតចឹងអត់ទៅហត់មកទឹកចឹងទៅធ្វើបាន2ថ្ងៃជួនកាលទៅក៏1ថ្ងៃនិយាយរួមទៅបានថាយើងគ្រាន់តែពេលញ៉ាំបាយទេបើថារឿងបន្ទប់ថ្លៃអីហ្នឹងក៏និយាយមួយគេសុំជួយឲ្យគេចឹងទៅណាថៃបានប្រកាសនៅព្រឹកថ្ងៃទី23មេសាថាអាញាធរថៃនៅតែបន្តដាក់ប្រទេសក្នុងភាពអាសន្នដដែលដោយហាមឃាត់ប្រជាពលរដ្ឋធ្វើដំណើរចាប់ពីម៉ោង10យប់ដល់ម៉ោង4ទៀបភ្លឺដើម្បីការពារកុំឲ្យរាតត្បាតជំងឺ COVID-19 ប្រសិនបើជនណាល្មើសបំរាមនេះនឹងមានទោសជាប់ពន្ធនាគារ1ឆ្នាំឬពិន័យជាប្រាក់ប្រមាណ40,000បាតឬប្រហែល1,300ដុល្លារតាក់ទងនឹងបញ្ហានេះដែរស្ថានទូតខ្មែរប្រចាំទីក្រុងបាងកកបានប្រកាសថារដ្ឋាភិបាលថៃបានសម្រេចអនុគ្រោះដល់ពលរដ្ឋខ្មែរទាំងឡាយណាដែលអស់សុពលភាពទិដ្ឋការស្នាក់នៅចាប់ពីថ្ងៃទី26មីនាអនុញ្ញាតឲ្យស្នាក់នៅបន្តរហូតដល់ថ្ងៃទី31ខែកក្កដាដោយពុំមានការផាកពិន័យឡើយចំណែកពលករដែលត្រូវកែបានបញ្ជូនឈ្មោះតាមប្រព័ន្ធអ៊ីនធឺណិតទៅមន្ត្រីក្រសួងការងាររបស់ថៃគឺអាចបន្តធ្វើការងារបណ្ដោះអាសន្នរហូតដល់ថ្ងៃទី31ខែវិច្ឆិកានឹងអនុគ្រោះដល់ពលករខ្មែរមិនបាច់ទៅបង្ហាញខ្លួននៅប៉ុស្តិ៍ប៉ូលីសអន្តោប្រវេសន៍រហូតដល់ថ្ងៃទី31ខែកក្កដាទោះជាយ៉ាងណាស្ថានទូតអំពាវនាវដល់ពលរដ្ឋខ្មែរទាំងអស់ត្រូវសហការជាមួយអាជ្ញាធរថៃឲ្យបានជាប់លាប់ដើម្បីចូលរួមទប់ស្កាត់ជំងឺ COVID-19 មន្ត្រីអង្គការសង្ត្រាល់ទទួលបន្ទុកផ្នែកការងារលោកឌីថេហូយ៉ាមានប្រសាសន៍ថាពលករខ្មែរជាច្រើនអ្នកបន្តស្នាក់នៅប្រទេសថៃដោយសារជីវភាពរបស់ពួកគេក្រីក្រនឹងខ្លាចបាត់បង់ការងារនៅពេលដែលពួកគេត្រឡប់ទៅកម្ពុជាទោះជាយ៉ាងណាលោកបញ្ជាក់ថាពលករទាំងនោះអាចស្នាក់នៅប្រទេសថៃបានយ៉ាងយូរ3ខែទៀតប៉ុណ្ណោះពួកគេនឹងត្រឡប់ទៅស្រុកកំណើតវិញប្រសិនបើជំងឺរលាកផ្លូវដង្ហើមថ្មីនេះមិនធូរស្រាលនោះហើយគាត់ត្រឡប់មកខ្មែរហ្នឹងគាត់ប្រឈមអំពីប្រសិនបើអាជ្ញាធរថៃចាប់បានទៅប្រឈមពីការឡើងតឡាការជាប់ពន្ធនាគារហើយបង់ប្រាក់ពិន័យរហូតដល់40,000បាតអីជាដើមអញ្ចឹងវាធ្វើឲ្យគាត់ហ្នឹងស្ថិតនៅក្នុងស្ថានភាពដែលពិបាកអត់លុយអត់មានការងារធ្វើពិបាកជពាក់លុយគេមកផ្នែកពិបាកសេរីភាពក្នុងការចង់មកផ្ទះវិញជួបជុំក្រុមគ្រួសារនៅពេលដល់លំបាកហ្នឹងក៏មកមិនកើតចឹងហើយអានេះជាអរិបាធំធេងហើយប្រសិនបើវាអូសបន្លាយទៅទៀតខ្ញុំគិតថាឈានរហូតដល់វិបត្តិនៃសង្គមមួយអាចកើតឡើងការសង្ត្រាល់ឲ្យដឹងថាមានពលករខ្មែរប្រមាណ2លាននាក់ធ្វើការនៅប្រទេសថៃហើយចាប់ពីផ្ទុះជំងឺ COVID-19 មកមានពលករខ្មែរជិត100,000នាក់ដែលបានត្រឡប់ទៅស្រុកកំណើតវិញដោយសារនៅប្រទេសថៃអត់ការងារធ្វើហើយក៏នៅមានពលករខ្លះបន្តលួចឆ្លងដែនតាមច្រករបៀងត្រឡប់ទៅស្រុកកំណើតវិញដែរលោកឌីថេហូយ៉ាថ្លែងថាដើម្បីដោះស្រាយបញ្ហានេះរដ្ឋាភិបាលកម្ពុជាគួរតែប្រញាប់បញ្ចេញកញ្ចប់ថវិកាបំរុងរបស់រដ្ឋដែលលោកនាយករដ្ឋមន្ត្រីហ៊ុនសែនអះអាងថាមានប្រាក់ជិត3,000លានដុល្លារនោះជួយដល់ប្រជាពលរដ្ឋជាបន្ទាន់ជាពិសេសជួយដល់ក្រុមគ្រួសាររបស់កម្មករធ្វើការក្នុងស្រុកនិងពលករខ្មែរដែលទើបត្រឡប់មកពីប្រទេសថៃដែលមានជីវភាពក្រីក្រខ្លាំងដើម្បីជួយពួកគាត់ទិញស្បៀងអាហារហូបចុកនិងបានប្រាក់ធ្វើដើមទុនដាំដុះក្រាន់បានប្រាក់ចំណូលដោះស្រាយជីវភាពគ្រួសារនៅពេលខាងមុខបន្តទៀតខ្ញុំបាទវ៉ែនសុមេតអាស៊ីសេរីពីរដ្ឋធានីវ៉ាស៊ីនតោនបាទលោកនាងកញ្ញាជាទីមេត្រីជាបន្តទៅទៀតនេះខ្ញុំបាទនឹងសម្ភាសពលករនីមួយរូបដែលកំពុងតែមានការងារធ្វើនៅឡើយនៅឯប្រទេសកូរ៉េខាងត្បូងខ្ញុំបាទនឹងសម្ភាសចង់ដឹងថាតើក្នុងរយៈពេលនៃការឆ្លងរីករាលដាលនៃជំងឺ COVID-19 នេះនៅប្រទេសកូរ៉េហើយនៅពេលដែលកញ្ញាកំពុងតែមានការធ្វើនៅឡើយនោះតើរបៀបរៀបចំនៅក្នុងរោងចក្របែបណាហើយតើពលករកឬពលករនីដទៃទៀតដែលកំពុងធ្វើការនៅប្រទេសកូរ៉េខាងត្បូងនឹងនៅមានសំណាងអាចនៅមានការងារធ្វើដោយកញ្ញាដែរឬទេបាទពលករនីដែលខ្ញុំបាទនឹងសម្ភាសនេះឈ្មោះកញ្ញារស់សុផលបាទសូមជម្រាបសួរកញ្ញារស់សុផលបាទ
ចាសសូមគោរពជម្រាបសួរលោកពូជុនច័ន្ទបុត្រជាទីគោរពរាប់អានហើយក៏សូមជម្រាបសួរដល់ពុកម៉ែបងប្អូនដែលបានចូលរួមទស្សនាការ live របស់អាស៊ីសេរីយប់នេះផងដែរបាទបាទសូមបញ្ជាក់ថាកញ្ញារស់សុផលធ្វើការនៅរោងចក្រមួយដែលផលិតពូកភួយនិងស្រោមខ្នើយនៅទីក្រុងខ្យងគីដូប្រទេសកូរ៉េខ្ញុំអានត្រូវទេកញ្ញាខ្យងគីដូចាសពិតជាត្រឹមត្រូវលោកពូខ្យងគីដូ031ចាសបាទ03ផ្លេចជំនាបសួរជាភាសាកូរ៉េទៅខ្ញុំដូចជាធ្លាប់ចាំដែរអញ្ញងហាសេយ៉ូចាអញ្ញងហាសេយ៉ូខ្ញុំនៅចាំបាទកញ្ញារស់សុផលជាការរីករាយណាស់ដែលឮថារោងចក្រផលិតពូកភួយនិងស្រោមខ្នើយរបស់កញ្ញារបស់ខ្មួយនឹងនៅដំណើរការនៅឡើយខ្មួយអាចរៀបរាប់បានទេតើតើអ្វីត្បិតតែដំណើរការនឹងតើតើគេមានរបៀបរៀបចំអង្គុយធ្វើការនឹងប្លែកកាលពីមុនពេលដែលកើតជំងឺ COVID-19 នឹងដែរទេចាអរគុណសម្រាប់សំណួរនេះលោកពូចាសម្រាប់ករណី COVID នៅប្រទេសកូរ៉េខាងត្បូងនេះតកតងទៅនឹងការងារសម្រាប់រោងចក្រដែលនាងខ្ញុំកំពុងតែធ្វើការជាប្រចាំថ្ងៃនេះមុនពេលនិងក្រោយពេលកើត COVID វាមិនសូវជាខុសផ្លាយទេដោយសារតែកត្តាការងារនៅក្នុងប្រទេសកូរ៉េខាងត្បូងគឺគេបដោតទៅលើបញ្ហាសុខភាពបញ្ហាសុខុមាលភាពសុខភាពការងារក៏ដូចជាបញ្ហាផាសុខភាពផ្សេងផ្សេងអញ្ចឹងនៅពេលដែលមានការផ្ទុះ COVID-19 នេះទៀតសោតនៅក្នុងរោងចក្រដែលនាងខ្ញុំធ្វើការហ្នឹងគ្រាន់តែបង្កើននៅការអនាម័យដូចជាមានការលាងដៃជាមួយនឹងទឹកអាកុលជាប្រចាំហើយយើងមានការពាក់ម៉ាស់ជាធម្មតានៅរោងចក្ររបស់ខ្ញុំដេភួយដេខ្នើយដេស្រោមពូកអញ្ចឹងតែងតែមានធូលីប៉ុន្តែយើងពាក់ម៉ាស់ជួនកាលក៏ពាក់ជួនកាលក៏មិនពាក់ស្រេចតែចិត្តបុគ្គលិកទេតែដល់ពេលមានផ្ទុះ COVID-19 នេះតែកាយគាត់មានការប្រុងប្រយ័ត្ននិងបង្ការនៅការប្រុងប្រយ័ត្នចំពោះបុគ្គលិកគឺថាដាច់ខាតត្រូវតែធ្វើការពាក់ម៉ាស់នៅពេលដែលយើងចូលបំពេញការងារដើម្បីបង្ការការឆ្លងការជំងឺ COVID-19 នេះផងដែរចា៎បាទកញ្ញាតើអ្នកដតីទៀតនៅប្រទេសកូរ៉េខាងត្បូងនេះថ្ងៃនេះខ្ញុំបានអានព័ត៌មានសេចក្តីរាយការណ៍របស់ធនាគារពិភពលោកនឹងថាប្រទេសកម្ពុជានិងប្រទេសដតីទៀតនឹងដែលមានពលករចំណាក់ស្រុកទៅធ្វើការនៅក្រៅប្រទេសនឹងអាចបាត់បង់ចំណូលច្រើនណាស់ពីព្រោះថាពលករនៅក្រៅប្រទេសនឹងអាចនឹងបាត់បង់ការងារធ្វើហើយបើតាមតួលេខចេញអំពីធនាគារពិភពលោកនឹងថាកម្ពុជានៅឆ្នាំ2020នឹងអាចនឹងបាត់បង់ចំណូលពីការផ្ញើប្រាក់របស់ពលករចំណាក់ស្រុកជាពិសេសពីប្រទេសថៃនិងប្រទេសកូរ៉េខាងត្បូងរបស់កម្ពុជានឹងអាចបាត់បង់រហូតទៅដល់400លានដុល្លារសហរដ្ឋអាមេរិកផងនោះតើមនុស្សដែលនៅមានសំណាងពលករពលករនេះដែលនៅមានសំណាងអាចមានការងារធ្វើនៅប្រទេសកូរ៉េខាងត្បូងនឹងមានច្រើនដោយកញ្ញានឹងមានច្រើនដែរទេឬមួយក៏យ៉ាងណាបាទចាសសូមអរគុណសម្រាប់សំណួរនេះតកតងទៅនឹងករណីការងារនៅប្រទេសកូរ៉េខាងត្បូងក្នុងអំឡុងពេលផ្ទុះ COVID-19 នេះខ្ញុំមើលឃើញថាមិនជាឥទ្ធិពលក្រក់សម្រាប់កិច្ចការងារនោះទេដោយសារតែនៅក្នុងប្រទេសកូរ៉េខាងត្បូងនេះគឺជាប្រទេសមួយដែលមានការរីកចម្រើនគួរសមនៅក្នុងតំបន់អាស៊ីហើយតកតងទៅនឹងវិស័យគេហៅថាវិស័យឧស្សាហកម្មក៏ដូចជាកសិកម្មនៅតែដំណើរការល្អទេដែលសារប្រទេសហ្នឹងគឺมันពឹងផ្អែកទាំងស្រុងទៅលើវត្ថុធាតុដើមនាំចូលពីប្រទេសចិនឬក៏ក្រៅប្រទេសទេប្រទេសកូរ៉េខាងត្បូងគឺជាប្រទេសដែលមានការផលិតវត្ថុធាតុដើមដោយផ្ទាល់ជាក់ស្ដែងនៅក្នុងប្រទេសកូរ៉េខាងត្បូងมันអាចដាំដើមកប្បាសបានប៉ុន្តែគេមានរោងចក្រផលិតកណាត់គេមានរោងចក្រផលិតអំបោះដូច្នេះទោះបីជាការផ្ទុះ COVID-19 នេះក៏ដោយក៏ដំណើរការនៃការធ្វើសេដ្ឋកិច្ចរបស់គេនៅតែមានដំណើរការជាធម្មតាអញ្ចឹងមានន័យថាពលករពលករនីខ្មែរហ្នឹងនៅមានការងារធ្វើច្រើនណាស់មិនជាអត់ការងារដោយនៅប្រទេសថៃអីទេមុននេះបន្តិចហ្នឹងមានសេចក្តីរាយការណ៍របស់លោកវ៉ែនសុមេតហ្នឹងរាយការណ៍ថានៅប្រទេសថៃហ្នឹងអត់ការងារធ្វើច្រើនណាស់ហើយនៅក្រាញមិនត្រឡប់មកផ្ទះវិញទេពីព្រោះថាមកផ្ទះវិញក៏អត់មានការងារធ្វើដដែលនៅអេកូរ៉េមិនមានស្ថានភាពដូចនៅថៃទេចាជាទូទៅដែលខ្ញុំដឹងព័ត៌មានមកມັນជាបញ្ហាដូចជានៅប្រទេសកម្ពុជាដូចជានៅប្រទេសថៃទេលោកពូដោយសារតែនៅក្នុងរោងចក្ររបស់ខ្ញុំកាលពីមិនទាន់ផ្ទុះ COVID ហ្នឹងគឺមិនសូវជាមានការងារធ្វើទៅវិញដោយសារតែរោងចក្ររបស់ខ្ញុំហ្នឹងនាំអីវ៉ាន់ចូលមកពីវៀតណាមនិងនាំអីវ៉ាន់ចូលមកពីប្រទេសចិនដោយសារតែប្រទេសវៀតណាមនិងប្រទេសចិនគឺជាប្រទេសដែល
មានកម្លាំងពលកម្មទៀតដល់ពេលអញ្ចឹងគេនាំអីវ៉ាន់ស្រាប់ចូលមកពីយួនឯនឹងប្រទេសចិនប៉ុន្តែនៅពេលផ្ទុះកូវីដត្រូវបានបិទអញ្ចឹងនៅក្នុងរោងចក្ររបស់ខ្ញុំត្រូវសម្បូរការងារធ្វើបន្ថែមទៀតដោយឡែកនៅតាមបណ្ដារោងចក្រក៏ដូចជានៅតាមកសិដ្ឋានខាងធ្វើកសិកម្មផ្សេងៗតាមដែលខ្ញុំទទួលដំណឹងមកគឺមិនសូវជាមានបញ្ហាដូចជាបិទរោងចក្រឬក៏បិទកសិដ្ឋានទេព្រោះតែរោងចក្រពូដាំបន្លែឬមួយចិញ្ចឹមសត្វអីនៅតែដាំបន្លែចិញ្ចឹមសត្វដើម្បីផ្គត់ផ្គង់ដដែលចាចានៅតែមានដំណើរការផ្គត់ផ្គង់សេដ្ឋកិច្ចក្នុងប្រទេសកូរ៉េជាធម្មតាទេលោកគ្រូគាត់ថារោងចក្រខ្លះគាត់ពឹងទៅលើវិស័យគេហៅថាវត្ថុធាតុដើមពីប្រទេសចិនទាំងស្រុងហ្នឹងគឺត្រូវបានផ្អាកអីចឹងទៅប៉ុន្តែជាទូទៅភាគច្រើនគឺនៅដំណើរការជាធម្មតាទេចាលោកគ្រូបាទអរគុណលោកនាងកញ្ញាដែលតែងតែទស្សនាការធ្វើបាតកម្មឬទស្សនាការផ្សាយរបស់អាស៊ីសេរីតែងតែឃើញមុខកញ្ញារស់សុផលនឹងចេញមុខជានិច្ចក្នុងការធ្វើបាតកម្មជាពិសេសប្រឆាំងនឹងរដ្ឋាភិបាលក្រុងភ្នំពេញនៅពេលខ្ញុំបានជួបកញ្ញាម្ដងដែរនៅឯប៊ូសាននៅពេលដែលលោកនាយករដ្ឋមន្ត្រីតាមពិតនឹងគ្រោងថាទៅប្រជុំអាស៊ានកូរ៉េនៅប៊ូសានប៉ុន្តែទីបំផុតលោកធម្មតារបស់លោកឈូធ្ងន់មិនបានទៅវិញហ្នឹងក៏ឃើញកញ្ញាចេញមុខធ្វើបាតកម្មដែរកញ្ញាហាក់ដូចជាចូលរួមប្រឡូកនៅក្នុងកិច្ចការក្រៅតែពីកិច្ចការការងារធ្វើការប្រចាំថ្ងៃនឹងក៏ចូលការងារសង្គមនិងនយោបាយដែរតើតកតងក្នុងបញ្ហានយោបាយវិញកញ្ញានៅក្នុងប្រទេសកូរ៉េខាងត្បូងនឹងក៏មានគណៈបកប្រឆាំងដែរមិនអញ្ចឹងហើយគណៈបកប្រឆាំងនឹងក៏មានការរិះគន់មានការផ្ដល់មតិយោបល់ច្រើនណាស់នៅពេលដែលមានវិបត្តិជំងឺ COVID-19 នេះតើមតិទាំងឡាយណាការរិះគន់ឬមួយក៏អនុសាសន៍ទាំងឡាយណារបស់គណៈបកប្រឆាំងនឹងនៅរដ្ឋាភិបាលជាពិសេសគណៈបកកាន់អំណាចនៅប្រទេសកូរ៉េខាងត្បូងនឹងគេយកចិត្តទុកដាក់ឬមួយក៏គេដោះស្រាយបែបណាដែរនៅពេលដែលមានវិបត្តិនេះគណៈបកកាន់អំណាចនិងគណៈបកប្រឆាំងនៅកូរ៉េខាងត្បូងនេះគេធ្វើការបែបណាដែរជាមួយគ្នាចាអរគុណលោកពូតើតោងនឹងចំណុចនេះខ្ញុំចង់បកទៅលើបញ្ហា COVID កាលពីផ្ទុះដំបូងនៅក្នុងប្រទេសកូរ៉េខាងត្បូងចាំកាលពីផ្ទុះ COVID-19 នៅដំបូងនៅក្នុងប្រទេសកូរ៉េខាងត្បូងគឺថាមានការកើនឡើងលឿនមែនទែនក្នុងមួយថ្ងៃចាចាប់ពី300 500ចាឈានទៅដល់1000អ្នកជាងក្នុងមួយថ្ងៃគ្រាន់តែអ្នកកើតជំងឺ COVID-19 អំឡុងពេល2សប្តាហ៍ជាប់គ្នាគឺថាការធ្វើឲ្យបងប្អូននៅកូរ៉េខាងត្បូងក៏ដូចជាបងប្អូននៅក្នុងប្រទេសខ្មែរមានការព្រួយបារម្ភជាខ្លាំងបាទតែនៅពេលដែលបន្ទាប់ពី3សប្តាហ៍4សប្តាហ៍បន្តទៅហ្នឹងឃើញថាការកើនឡើងនៃជំងឺ COVID-19 ហ្នឹងមានការធ្លាក់ចុះចាមកទល់នឹងបច្ចុប្បន្ននេះជាក់ស្ដែងដូចជាមកទល់នឹងថ្ងៃនេះនៅក្នុងប្រទេសកូរ៉េខាងត្បូងកត្តាបញ្ហាជំងឺ COVID-19 គឺថាអ្នកដែលកំពុងតែផ្ទុកហ្នឹងគឺមានចំនួន10000ចាស10000702អ្នកហើយអ្នកកំពុងត្រួតពិនិត្យដើម្បីរក COVID-19 ហ្នឹងគឺមានចំនួន10139អ្នកអ្នកបានជាតាស្បាយហ្នឹងគឺមានចំនួន8411អ្នកហើយអ្នកដែលបានបាត់បង់ជីវិតហ្នឹងគឺមានចំនួន240អ្នកចាអញ្ចឹងបើប្រៀបធៀបទិន្នន័យការពីផ្ទុះដំបូងមកទល់ពេលបច្ចុប្បន្ននេះដែលពីដំបូងមានការកើនពី300 500រហូតដល់1000អ្នកជាងមកទល់នឹងបច្ចុប្បន្ននេះកើនក្នុងមួយថ្ងៃតែ10អ្នកជាងទៅ22អ្នកទេក្នុងមួយថ្ងៃអញ្ចឹងមានន័យថាមានការធ្លាក់ចុះគួរឲ្យយើងទាំងអស់គ្នាមានការកត់សម្គាល់ហើយនឹងកាត់បន្ថយនៅការព្រួយបារម្ភមួយកម្រិតធំផងដែរលោកគ្រូហើយខ្ញុំចង់បញ្ជាក់ទៅកាន់សំណួរលោកគ្រូថាតាមនយោបាយប្រទេសកូរ៉េខាងត្បូងនៅពេលដែលផ្ទុះហ្នឹងតើគណៈបកកណ្ដាលអំណាចនិងគណៈបកប្រឆាំងហ្នឹងគេមានការគួតប្រជែងគ្នាដើម្បីយកប្រជាប្រិយភាពផ្នែកនយោបាយបែបណានោះខ្ញុំចង់ជម្រាបជូនទៅដល់បងប្អូនជនរួមជាតិខ្មែរថានយោបាយនៅក្នុងប្រទេសកូរ៉េខាងត្បូងនេះគឺជានយោបាយប្រជាធិបតេយ្យពិតប្រាកដគឺទាំងអ្នកនយោបាយកណ្ដាលអំណាចទាំងអ្នកនយោបាយបកប្រឆាំងទាំងប្រជាពលរដ្ឋគឺគេតម្កល់ផលប្រយោជន៍ជាតិជាធំចា៎ការពីផ្ទុះ COVID ត្បូងគណៈបកប្រឆាំងបានធ្វើការបាតកម្មប្រឆាំងវត្តមានចិនដែលមកក្នុងប្រទេសកូរ៉េខាងត្បូងហ្នឹងបន្ទាប់ពីការបាតកម្មប្រឆាំងហើយក៏មានការលោកមុនជេអ៊ីនដែលជាប្រមុខដឹកនាំរដ្ឋនៃប្រទេសកូរ៉េខាងត្បូងហ្នឹង
បានធ្វើការកោះហៅប្រជុំគេហៅថាគណៈបកប្រឆាំងដ៏ធំមានចំនួន3បកហ្នឹង13រោដំណោះស្រាយអញ្ចឹងគេហៅគ្នាមកទៅជ័យគ្នាដែរបន្ទាប់ពីធ្វើបាតកម្មប្រឆាំងនឹងការទេសចរចិនឬមួយក៏ជនជាតិចិនចូលមកប្រទេសកូរ៉េខាងត្បូងហ្នឹងក៏ប្រធាននាយកប្រដីមូជីអ៊ីនហ្នឹងក៏ហៅមេគណៈបកធំធំហ្នឹងដើម្បីមកទៅជ័យដោះស្រាយគ្នាដែរចាលោកពូជាការប៉ັດគឺគេបានកោះហៅដើម្បីមកជជែកពិភាក្សាគ្នាដើម្បីរកដំណោះស្រាយធ្វើយ៉ាងណាទប់ស្កាត់និងបំបត្តិនៃការរីករាលដាលឆ្លងជំងឺកូវីដហ្នឹងបន្ទាប់មកទៀតក៏មានការមេដឹកនាំសាសនាមួយរូបដែលនៅតំបន់ថេគូដែលជាតំបន់ផ្ទុះកូវីដ19ខ្លាំងជាងគេនៅក្នុងតំបន់ប្រទេសកូរ៉េហ្នឹងចាគឺមុននឹងផ្ទុះកូវីដហ្នឹងគឺដោយសារតែមានការជួបជុំនៅក្នុងវិហារហ្នឹងបាទចានៅក្នុងវិហារហ្នឹងមានអ្នកចូលរួមរាប់ម៉ឺននាក់ដល់ពេលហ្នឹងក៏បន្ទាប់ពីមានដំណោះស្រាយណាមួយហ្នឹងក៏មានការអ្នកដឹកមេដឹកនាំសាសនាហ្នឹងចេញធ្វើការសុំទោសជាសាធារណៈហើយក៏បានអំពាវនាវទៅដល់សាសនាគ្រឹះសាសនិកហ្នឹងថាកុំឲ្យមានការជួបជុំធ្វើការអធិដ្ឋានណាមួយដើម្បីចូលរួមបង្ការទប់ស្កាត់នៃជំងឺកូវីដ19កុំឲ្យមានការជួបជុំនៅក្នុងពិធីដែលមានតបូលចិត្តអីហ្នឹងចឹងបាទចាចាលោកពូអានេះដោយសារតែការគេចូលរួមសហការទាំងពលរដ្ឋទាំងគណៈបកកណ្ដាលអំណាចទាំងគណៈបកប្រឆាំងគឺគេមិនបានគិតថាឱកាសនឹងបញ្ហាកូវីដនឹងមកគឺប្រឆាំងគ្នាដើម្បីយកប្រជាប្រិយផ្នែកនយោបាយតែគឺគេតម្កល់ផលប្រយោជន៍ជាតិធំនេះគឺជាចំណុចមួយដែលចូលរួមកាត់បន្ថយនៃការរីករាលដាលឆ្លងជំងឺកូវីដហើយគួរតែអ្នកនយោបាយខ្មែរក៏ដូចគ្នាយើងគួរតែយកគំរូទាំងអស់ហ្នឹងដើម្បីកសាងនិងអភិវឌ្ឍជាតិរបស់យើងឈានទៅរកការរីកចម្រើនដោយប្រទេសកូរ៉េខាងត្បូងនេះផងដែរប៉ុន្តែមិនមែនមានតែមកតាប៉ុណ្្នឹងឯងលោកពូដើម្បីទប់ស្កាត់នៃការរីករាលដាលឆ្លងហ្នឹងខ្ញុំក៏មើលឃើញអំពីកត្តានៃការយល់ដឹងរបស់ផ្នែកសុខភាពរបស់ពលរដ្ឋកូរ៉េដែលគេចូលរួមសហការជាមួយនឹងអាជ្ញាធរនៅតាមមូលដ្ឋានក៏ដូចជាគេសហការជាមួយនឹងក្រសួងសុខាភិបាលរបស់គេហ្នឹងគេមានការសហការគ្នាបានល្អហើយមួយវិញទៀតគឺតកតងទៅនឹងផ្នែកច្បាប់ច្បាប់នៅក្នុងប្រទេសកូរ៉េខាងត្បូងនេះគឺថាមានប្រសិទ្ធភាពចា៎មានប្រសិទ្ធភាពគឺដាក់ទៅគឺមានការអនុវត្តបើអ្នកឯងមិនអនុវត្តទេគឺថាមានការផាកវិន័យបាទបន្ទោសទោសតាមជាក់ស្ដែងដូចបងប្អូនខ្មែរយើងដែលគាត់ធ្វើដំណើរត្រឡប់ទៅប្រទេសខ្មែរដូចជាទៅកំសាន្តទៅលេងអីហ្នឹងហើយត្រឡប់មកវិញក្នុងឱកាសកូវីដផ្ទុះឡើងនេះគឺថាខាងអាជ្ញាធរខាងក្រសួងយុតិធម៌របស់កូរ៉េហ្នឹងគេសហការជាមួយនឹងក្រសួងសុខាភិបាលគឺថាពេលដែលបងប្អូនខ្មែរយើងមកដល់មិនថាខ្មែរពេលដែលជនជាតិផ្សេងចូលមកកាន់ប្រទេសកូរ៉េខាងត្បូងហើយត្រូវតែបំពេញឯកសារនៅលើក្រដាស់របស់គេបញ្ជាក់អំពីទីតាំងស្នាក់នៅកន្លែងណាទៅបានគេឲ្យចេញហ្នឹងហើយត្រូវគេមានភ្នាក់ងារគេភ្ជាប់ចាប់ភ្ជាប់ប្រព័ន្ធតាមដានសុខភាពរបស់យើងហ្នឹងនៅក្នុងទូរស័ព្ទដៃរបស់អ្នកដែលបងប្អូនពលករត្រឡប់មកវិញហ្នឹងរយៈពេល14ថ្ងៃគឺគេទុកដោយឡែកចា៎គេទុកដោយឡែកដើម្បីបង្ការកុំឲ្យឆ្លង COVID-19 ក៏ដូចជាតាមដានសុខភាពហើយក្នុងមួយថ្ងៃអ្នកនោះត្រូវតែបញ្ជូនព័ត៌មានតកតងទៅនឹងសុខភាពចំនួន2ដងហើយមិនឲ្យចេញទៅណាទាំងអស់បើមិនជាចេញមិនអនុវត្តទៅតាមគោលការណ៍ច្បាប់របស់គេគឺត្រូវទទួលផាកពិន័យចា10លានវ៉ុនគឺជិត100,000ដុល្លារចាហើយខ្ញុំបានទទួលដំណឹងថ្មីថ្មីមកទៀតហ្នឹងគឺថាបងប្អូនខ្មែរយើងម្នាក់នៅភ្យង់ថេកដែលគាត់ត្រឡប់មកពីខ្មែរហើយខាងអាជ្ញាធរគេឲ្យស្នាក់នៅ14ថ្ងៃដោយឡែកតែគាត់អត់បានគោរពទៅតាមនីតិវិធីរបស់គេគាត់បានចុះមកម៉ាតទិញអីវ៉ាន់ហ្នឹងក៏ត្រូវបានអាជ្ញាធរគេតាមដានចាប់បានហើយគេនឹងរៀបចំផ្លូវច្បាប់បញ្ជូនគាត់ត្រឡប់ទៅខ្មែរវិញអញ្ចឹងឆ្លៀតក្នុងឱកាសនេះខ្ញុំសូមសំណូមពរដល់បងប្អូនដែលគាត់ទៅលេងស្រុកខ្មែរត្រឡប់មកវិញសូមមេត្តាសហការជាមួយអាជ្ញាធរនៅក្នុងប្រទេសកូរ៉េខាងត្បូងវិពលច្បាប់របស់គេគឺជាច្បាប់គេអនុវត្ត
គេអត់មានករណីលើកលែងទេចា៎បាទបាទអរគុណកញ្ញាចង់ស្ដាប់កញ្ញារៀបរាប់ស្ថានភាពនឹងណាហើយយើងសង្ឃឹមថាជួបគ្នាដើម្បីឲ្យបានកញ្ញាបានរៀបរាប់វែងជាងនឹងបន្តិចដែលហេតុតែខ្ញុំបាទក៏នឹងមានសេចក្តីរាយការណ៍ដតីទៀតជាពិសេសលោកមួងណារ៉េតនឹងឡើងមករាយការណ៍អំពីស្ថានភាពជំងឺ COVID-19 នៅប្រទេសកម្ពុជាដែរដូច្នេះសូមផ្អាកកិច្ចសន្ទនាទៅត្រឹមនេះសិនហើយសូមអរគុណកញ្ញារស់សុផលហើយសូមរក្សាសុខភាពឲ្យមានសុខភាពល្អឲ្យជៀសផុតពីជំងឺ COVID-19 នេះបាទអរគុណជំរាបលាទៅត្រឹមនេះបាទជំរាបលាបាទលោកនាងកញ្ញាជាទីមេត្រីអ្នកស្រឡាញ់បរិស្ថានអះអាងថាសមាជិកចម្រុះមន្ត្រីបរិស្ថាននិងសន្តិសុខក្រុមហ៊ុន Sing by Hotech បានព្យាយាមចាប់ខ្លួនពួកគេនៅគ្រាដែលពួកគេកំពុងស្វែងរកបាត់ល្មើសព្រៃឈើក្នុងតំបន់ព្រៃឡង់ពួកគេអះអាងថាសមាជិកពាក់ព័ន្ធទាំងនោះមិនបានរៀបរៀងសកម្មភាពកាប់បំផ្លាញឈើហូបធំធំជាច្រើនដើមក្នុងព្រៃអភិរក្សនោះទេក៏ប៉ុន្តែបែរជាប៉ុនប៉ងធ្វើទុកបុកម្នេញចាប់ចងពួកគេដែលចុះឃ្លាំមើលបទល្មើសព្រៃឈើទៅវិញបាទពីរដ្ឋធានី Washington លោកសេកបណ្ឌិតមានសេចក្តីរាយការណ៍អំពីរឿងនេះអ្នកស្រឡាញ់បរិស្ថានប្រទះឃើញបទល្មើសព្រៃឈើ5ទីតាំងផ្សេងគ្នាស្ថិតនៅចំណុចអូអនាម័យអូរ៉ាំសៃអូក្រាក់អូស្ងួតនិងតំបន់ភ្នំក្រហមក្នុងដែនជម្រកសត្វព្រៃឡង់ដែលក្រុមហ៊ុន Sing by Hotech បានបញ្ជាឲ្យកម្លាំងកម្មកររាប់រយនាក់ប្រដាប់ដោយម៉ាស៊ីន Transiner និងគោយន្តរាប់រយគ្រឿងចូលកាប់ឈើហូបធំធំដឹកលក់ឲ្យខ្លួនការរកឃើញនេះក្នុងដំណើរយុទ្ធនាការជិះម៉ូតូចុះល្បាតជុំវិញតំបន់ព្រៃឡង់រយៈពេល5ថ្ងៃចាប់ពីថ្ងៃទី22ដល់ថ្ងៃទី27ខែមេសាសកម្មជនបរិស្ថានលោកហេងស្រស់សង្ស័យថាក្រុមសមត្ថកិច្ចចម្រុះនិងមន្ត្រីបរិស្ថានហាក់មានផែនការចាប់ខ្លួននិងធ្វើទុកបុកម្នេញលើសកម្មជនបរិស្ថានដែលចុះឃ្លាំមើលបទល្មើសព្រៃឈើនេះលោករកឃើញថាកម្លាំងកម្មកររាប់រយនាក់កំពុងសម្រុកកាប់ផ្ដួលរំលំឈើហូបធំធំក្នុងព្រៃឡង់ដឹកលក់ឲ្យក្រុមហ៊ុន Sing by Hotech ដោយក្នុង1ម៉ែត្រគីបតម្លៃ90ម៉ឺនរៀលរីឯឈើហូបធំធំរាប់សិបដើមទៀតមិនទាន់ដឹកចេញក្រៅដែលឡើយទេនៅពួកគាត់មិនបានចាប់ឬក៏ខាត់ខាំងទៅអ្នកដែលកាប់បំផ្លាញព្រៃឈើទេប៉ុន្តែពួកគាត់កំពុងតែព្យាយាមខាត់ខាំងចាប់ខ្លួនសកម្មជនដែលការពារព្រៃឈើទៅវិញអានេះអ្នកកាប់មិនចាប់មិនចាប់អ្នកការពារណាបាទជាតិអាជ្ញាធរគួរតែខ្មាស់ទៅដល់យុវជនគួរតែខ្មាស់ទៅដល់ក្រុមសកម្មជនដែលពួកគាត់ខំប្រឹងលះបង់អាយុជីវិតដើម្បីការពារព្រៃឈើនៅក្នុងប្រទេសកម្ពុជាឲ្យទៅគង់វង្សអាជ្ញាធរទាំងអស់ត្រូវតែធានាថាព្រៃឈើនៅក្នុងតំបន់ព្រៃឡង់គឺត្រូវមិនត្រូវឲ្យមានជនណាមួយចូលកាប់និងដឹកជញ្ជលោកហេងស្រស់បន្ថែមថាបេសកកម្មល្បាតព្រៃឡង់ពីយប់3ថ្ងៃកន្លងមកនេះពួកលោករកឃើញឈើមូលធំធំប្រមាណជាង2000ដើមត្រូវគេកាប់ផ្ដួលនៅ5ចំណុចផ្សេងគ្នាហើយពួកលោកបានថតរូបនិងវីដេអូទុកជាភស្តុតាងដើម្បីដាក់ជូនរដ្ឋាភិបាលនិងក្រសួងពាក់ព័ន្ធអនុវត្តច្បាប់លោកថាឈើទាំងនោះភាគច្រើនគឺជាឈើដែលអ្នកស្រុកដុតយកជាប់ទឹកលក់លោកសង្ស័យថាអាជ្ញាធរពាក់ព័ន្ធទទួលសំណូកពីក្រុមហ៊ុន Sing by Hotech ទើបបានជាព្យាយាមស្វែងរកចាប់ខ្លួនពួកលោកក្នុងព្រៃឡង់ដើម្បីលាក់បាំងពីភាពមិនប្រក្រតីនៃឧក្រិដ្ឋកម្មព្រៃឈើនេះជាក្រោមពី1000ទៅ2000ដើមទេតែពួកខ្ញុំបរឃើញចំនួន2យប់3ថ្ងៃនេះហើយពួកខ្ញុំបានដើរថតតែដើមឈើណាមុខប្រមាណជាងគេយើងស្វែងរកតែដើមឈើធំធំដែលមានអាយុកាលរាប់រយឆ្នាំគេឈប់ប្រើរាវដាក់ហើយគឺប្រើគូយន្តសុទ្ធគឺមាន100ទៅ200គូយន្តតែដែលខ្ញុំសភាកម្មករហើយកម្មករថាពួកគាត់គឺកាត់ដឹកលក់ឲ្យក្រុមហ៊ុនទីដើមតិចបើអ្នកណាមិនលក់ឲ្យក្រុមហ៊ុនទីដើមតិចទេគឺគេបញ្ជាឲ្យមន្ត្រីសមត្ថកិច្ចនិងមន្ត្រីបរិស្ថាននឹងចាប់យកទៅដាក់នៅមន្ទីរបរិស្ថានឲ្យបង់លុយឲ្យច្រើនទៀតអាស៊ីស្រីបានព្យាយាមតាក់ទងអ្នកនាំពាក្យគណៈកម្មការជាតិទប់ស្កាត់និងបង្ក្រាបបទល្មើសព្រៃឈើលោកអេងហ៊ីដើម្បីសុំការបំភ្លឺអំពីរឿងនេះតែទូរស័ព្ទហៅចូលច្រើនដងគ្មានអ្នកទទួលនៅថ្ងៃទី23ខែមេសារីឯអ្នកនាំពាក្យក្រសួងកសិកម្មលោកស្រីវុធីមិនដែលលើកទូរស័ព្ទបំភ្លឺពីបទល្មើសព្រៃឈើម្ដងណាឡើយរហូតមកទល់នឹងពេលនេះចំណែកអ្នកនាំពាក្យក្រសួងបរិស្ថានលោកនេតភត្រាថ្លែងថាការធ្វើយុទ្ធនាការនេះគឺជាសិទ្ធិរបស់ពួកគេក៏ប៉ុន្តែលោកស្រាសូមឲ្យធ្វើសកម្មភាពស្របច្បាប់លោកបន្តថាក្រសួងបរិស្ថានគ្រប់គ្រងចំពោះអង្គការមិនមែនរដ្ឋាភិបាលដែលចុះបញ្ជីត្រឹមត្រូវធ្វើសកម្មភាពអភិរក្សធនធានធម្មជាតិដោយស្មោះត្រង់ប្រធានអង្គការកិច្ចការពិសេសសិទ្ធិមនុស្សកម្ពុជាលោកអ៊ូចលេងថ្លែងថាពួកលោកមិនស្ដាយនឹងលះបង់ជីវិតដើម្បីការពារព្រៃឈើដែលជាមរតកដូនតានោះទេព្រោះពួកលោកចង់ឃើញព្រៃឈើមានកិច្ចអភិរក្សនិងការពារឲ្យបានច្បាស់លាស់លោកផ្ញើសារទៅកងកម្លាំងប្រដាប់អាវុធនិងមន្ត្រីរាជការទាំងអស់ថាគួរតែក្រោកឈរឡើងការពារព្រៃឈើទាំងអស់គ្នា
ដើម្បីបបផែតប្រៃឈើសល់ចុងក្រោយនៅកម្ពុជាអ្វីដែលពួកយើងខំប្រឹងគឺថាសូមអោយខាងកងកម្លាំងអាវុធដូចជាមន្ត្រីរាជការទាំងអស់ត្រូវតែត្រង់ថុលឡើងដើម្បីការពារប្រៃឈើការពារសម្បត្តិគេមរតកថាជាមិនមែនការពារដើម្បីប្រឆាំងគឺបដិវត្តយកតំណែងដើមបណ្ដាញទេអ្វីដែលយើងចង់បានគឺចង់បានការពារប្រៃឈើការពារដោយលក្ខណៈគង់វង្សពិតប្រាកដមិនមែនលក្ខណៈការពារដើម្បីដើមបច្ច័យគ្នាពុករលួយឥឡូវនេះគឺកំពុងតែធ្វើការបែងចែកបច្ច័យហើយបានគេចាប់ដើមសម្រាប់វិធានការមកលើខាងក្រុមការងារខ្ញុំអាស៊ីស្រីនៅពុំតាន់អាចតកតោកដំណាងក្រុមហ៊ុន Symbiotic ដើម្បីសុំការបំភ្លឺជុំវិញការចោទប្រកាន់រឿងប៉ុនប៉ងចាប់ខ្លួនសកម្មជនបរិស្ថាននេះបានឡើយទេនៅថ្ងៃដដែលនេះក្រុមអ្នកស្រឡាញ់បរិស្ថានជឿថាឧក្រិដ្ឋកម្មប្រៃឈើទ្រង់ទ្រាយធំនេះមានការបើកដៃពីអាជ្ញាធរគ្រប់លំដាប់ថ្នាក់ដើម្បីទទួលផលប្រយោជន៍ពីបទល្មើសរីឯសន្តិសុខរបស់ក្រុមហ៊ុននិងអាជ្ញាធរបានគម្រាមកំហែងប្រជាពលរដ្ឋនៅតំបន់នោះមិនឲ្យថតរូបនិងផ្ដល់ដំណឹងប្រាប់ទៅអ្នកកសែតឡើយខ្ញុំបាទសេកបណ្ឌិតអាស៊ីសេរីពីរដ្ឋធានីវ៉ាស៊ីនតោនបាទលោកអ្នកនាងកញ្ញាជាទីមេត្រីគឺដែលហេតុថាបុព្វហេតុការពារព្រៃឈើនេះហើយបានជាសកម្មជនការពារព្រៃឈើដល់3ឈ្មោះមួយរូបគឺលោកឈុតវិធីត្រូវបានគេបាញ់សម្លាប់ហើយបាញ់សម្លាប់នោះគឺកាលពីថ្ងៃទី26ខែមេសាឆ្នាំ2012ដូច្នេះនៅថ្ងៃ26មេសាដែលត្រូវនៅថ្ងៃអាទិត្យនេះគឺគម្រប់ខួប8ឆ្នាំនៃការបាញ់សម្លាប់របស់លោកឈុតវុធីដែលជាប្រធានអង្គការការពារធនធានធម្មជាតិនៅពេលបន្តិចទៀតនេះខ្ញុំបាទនឹងសម្ភាសជាមួយកូនប្រុសរបស់លោកឈុតវុធីគឺលោកឈើយឧត្តមរស្មីដើម្បីចង់ដឹងថាតើរយៈពេល8ឆ្នាំកន្លងមកនេះគ្រួសាររបស់ឈើយឧត្តមរស្មីបានទទួលយុត្តិធម៌ហើយឬនៅហើយបន្តមកទៀតថាតើគ្រួសារនេះមានជីវភាពបែបណាមកទល់បច្ចុប្បន្ននេះតើឈើយឧត្តមរស្មីអាចស្នងគេមរតករបស់ឪពុកខ្លួនក្នុងការការពារព្រៃឈើនឹងបានដែរឬទេហើយជាពិសេសថាតើក្រុមគ្រួសារមានផែនការបែបណាក្នុងការប្រពន្ធគួរ8ឆ្នាំនៃមរណភាពរបស់លោកឈុតវុធីនេះបាទបទសម្ភាសនឹងចាប់ផ្ដើមនាពេលបន្តិចទៀតនេះបាទលោកអ្នកនាងកញ្ញាជាទីមេត្រីកាលពីសប្តាហ៍មុនយើងបានពិភាក្សាគ្នាអំពីថាតើលោកនាយករដ្ឋមន្ត្រីហ៊ុនសែនប្រុងប្រៀបរៀបជើងព្រួលបែបណាដើម្បីផ្ទេរអំណាចរបស់លោកទៅឲ្យកូនចៅរបស់លោកនៅថ្ងៃសុខសប្តាហ៍នេះអាស៊ីសេរីនឹងមានកិច្ចពិភាក្សាមួយទៀតតកតងថាតើគណៈបកសង្គ្រោះជាតិរៀបចំយុវជនត្រៀមរៀបចំជើងព្រួលបែបណាដើម្បីឲ្យមានយុវជនបន្តវេនក្នុងការបុព្វហេតុធ្វើជាគណៈបកប្រឆាំងដើម្បីឲ្យមានការផ្លាស់ប្ដូរមួយដោយវិជ្ជមាននៅប្រទេសកម្ពុជាហើយយើងក៏នឹងមានវាគ្មិនដ៏ពិសេសពីររូបដែលលោកអ្នកនាងប្រកាសជាពេញចិត្តក្នុងការដែលលោកទាំងពីរមានវោហារសាសមានថ្្វីមាត់ហើយនឹងមានគំនិតជាច្រើនជុំវិញការត្រៀមរៀបចំយុវជនដើម្បីបន្តវេននៅក្នុងគណៈបកប្រឆាំងបាទសូមអញ្ជើញលោកអ្នកនាងរងចាំតាមដានស្ដាប់និងចូលរួមក្នុងនីតិវេទិកាអ្នកស្ដាប់វិទ្យុអាស៊ីស្រីតាក់ទងនឹងប្រធានបទនេះនៅថ្ងៃសុក្រនេះកុំបីខានឡើយបាទលោកនាងកញ្ញាជាទីមេត្រីមន្ត្រីជាន់ខ្ពស់គណៈបកសង្គ្រោះជាតិរិះគន់ថារបបលោកហ៊ុនសែនកំពុងនិយាយផ្សេងធ្វើផ្សឹងតាក់ទងទៅនឹងការប្រយុទ្ធប្រឆាំងនឹងជំងឺ COVID-19 ប្រតិកម្មនេះធ្វើឡើងក្រោយពេលថ្នាក់ដឹកនាំមួយរូបនៃរបបក្រុងភ្នំពេញស្នើឲ្យពលរដ្ឋទាំងអស់រួមគ្នាជាធ្លុងមួយដើម្បីប្រយុទ្ធនឹងជំងឺ COVID-19 ដោយមិនប្រកាន់និន្នាការនយោបាយបាទអ្នកស្រីសុជីវីមានសេចក្តីរាយការណ៍អំពីរឿងនេះប្រធានប្រតិបត្តិគណៈបកសង្គ្រោះជាតិរាជធានីភ្នំពេញដែលកំពុងភៀសខ្លួននៅក្រៅប្រទេសលោកមនផល្លាសង្កេតឃើញថាអាជ្ញាធររបបក្រុងភ្នំពេញកំពុងបង្កើនការបង្ក្រាបលើសម្លេងរិះគន់និងសម្លេងប្រឆាំងខ្លាំងជាងប្រយុទ្ធនឹងជំងឺ COVID-19 ទៅទៀតលោកថាអំឡុងពេលនៃការរាតត្បាតជំងឺរលាកសួតប្រភេទថ្មីនេះអាជ្ញាធរបានចាប់ប្រជាពលរដ្ឋដាក់ពន្ធនាគារជាបន្តបន្ទាប់ដោយគ្រាន់តែពួកគាត់បញ្ចេញទុកកង្វល់អំពីជំងឺថ្មីនេះចំណែកសកម្មជនគណៈបកសង្គ្រោះជាតិវិញលោកថាពួកគេមិនបានធ្វើអ្វីខុសច្បាប់ផងក៏អាជ្ញាធរលោកហ៊ុនសែនចាប់ពួកគាត់ដាក់គុកដែរក្រោមបទចោទរួមគំនិតក្បត់ជាតិនិងញុះញង់ឲ្យប្រព្រឹត្តបទម
តិទៅលើសកម្មជនគណបកសង្គ្រោះជាតិទៅលើសកម្មជនអង្គការសិទ្ធិមនុស្សនិងអ្នកសារព័ត៌មានដែលហ៊ានសរសេរហ៊ាននិយាយការពិតពាក់ព័ន្ធទៅនឹងបញ្ហាការឡើងក្នុងសង្គមបាទរដ្ឋមន្ត្រីការពារជាតិលោកទៀបាញ់បានបង្ហោះសារនៅលើ Facebook នៅថ្ងៃទី23ខែមេសាថានៅក្នុងពេលដែលកម្ពុជាកំពុងរងការគំរាមកំហែងអំពីជំងឺ COVID-19 យើងត្រូវរួបរួមគ្នាជាធ្លុងមួយលះបង់កម្លាំងកាយចិត្តដើម្បីការពារជាតិនិងអាយុជីវិតប្រជាជនដោយមិនប្រកាន់និន្នាការនយោបាយបើទោះជាយ៉ាងណាលោកមនផល្លាថ្លែងថាប្រសិនបើថ្នាក់ដឹកនាំរបបក្រុងភ្នំពេញមានសុឆន្ទៈធ្វើបែបនេះមែននោះគឺត្រូវតែបញ្ឈប់ការចាប់ចងសកម្មជនគណបកប្រឆាំងប្រជាពលរដ្ឋនិងអ្នកហ៊ានរិះគន់រដ្ឋាភិបាលជាបន្ទាន់អង្គការសិទ្ធិមនុស្សក្នុងស្រុករកឃើញថាចាប់តាំងពីជំងឺ COVID-19 បានផ្ទុះឡើងនៅកម្ពុជាគឺចាប់តាំងពីខែមករារហូតដល់ថ្ងៃទី22ខែមេសាអញ្ញាធិបតេយ្យចាប់ខ្លួនមនុស្សចំនួន30នាក់ហើយក្នុងនោះ16នាក់ត្រូវបានដោះលែងវិញក្រោយធ្វើកិច្ចសន្យាប៉ុន្តែ14នាក់ទៀតត្រូវបានឃុំខ្លួននៅក្នុងពន្ធនាគារក្នុងចំណោមមនុស្ស14នាក់នោះមាន11នាក់គឺជាអតីតសកម្មជនគណបក្សសង្គ្រោះជាតិអ្នកនាំពាក្យគណៈបកកណ្ដាលអំណាចលោកសុកអេសាបានដឹងថាការចាប់ខ្លួនមន្ត្រីគណៈបកប្រឆាំងជាថ្មីនេះគឺដោយសារតែពួកគេបន្តធ្វើសកម្មភាពប្រឆាំងនឹងរដ្ឋាភិបាលអតីតបកប្រឆាំងត្រូវបានរំលាយដោយតុលាការកំពុងឡើយអញ្ចឹងជាខ្មោចតែខុសច្បាប់អញ្ចឹងមានអ្នកដែលគ្រប់គ្រងអ្នកដែលខុសច្បាប់អាហ្នឹងអ្នកក៏ខុសច្បាប់ដែរបើបងប្អូនរត់ទៅក្រៅក្តីនៅក្នុងស្រុកក្តីឈប់ធ្វើសកម្មភាពនៅដោយគេដូចឯងមានអីមានពីណាទៅរកគូនៃគាត់អត់ទេវាខុសតែគាត់ធ្វើសកម្មភាពណាអគ្គលេខាធិការសហព័ន្ធនិស្សិតបញ្ញវន្តកម្ពុជាលោកគៀនពន្លកមើលឃើញថារដ្ឋាភិបាលបានឆក់ឱកាសវិបត្តិជំងឺ COVID-19 នេះដើម្បីបង្ក្រាបក្រុមអ្នកប្រឆាំងនិងអ្នកហ៊ានបញ្ចេញមតិរិះគន់ជាថ្មីទៀតលោកយល់ថានៅក្នុងស្ថានភាពដ៏លំបាកនេះរដ្ឋាភិបាលគួរតែបញ្ឈប់ទង្វើយាយីនេះជាបន្ទាន់ហើយងាកមកផ្តោតអតិភិបលើការប្រយុទ្ធប្រឆាំងនឹងជំងឺ COVID-19 និងស្ដារស្ថានភាពនយោបាយឲ្យប្រសើរឡើងវិញរដ្ឋាភិបាលគួរតែចូលរួមក្នុងការផ្សះផ្សាជាតិបង្រួមជាតិជាពិសេសគឺឲ្យសកម្មជននយោបាយដែលទីខ្លួនទៅក្រៅប្រទេសហ្នឹងគឺត្រូវត្រឡប់ចូលស្រុកវិញហើយបញ្ឈប់ការចាប់ចងសកម្មជននយោបាយសកម្មជនសិទ្ធិមនុស្សហើយនឹងការគំរាមកំហែងទៅលើអង្គការសង្គមស៊ីវិលដែលគ្រាន់តែផ្ដល់មតិដើម្បីបង្ហាញផ្លូវទៅរដ្ឋាភិបាលក្នុងការដោះស្រាយវិបត្តិដែលកំពុងតែកើតឡើងក្រុមអ្នកតាមដានស្ថានភាពវាតម្លៃថាក្រៅពីការប្រើប្រាស់វិបត្តិជំងឺ COVID-19 ដើម្បីបង្ក្រាបសម្លេងប្រឆាំងនិងសម្លេងរិះគន់ហើយរបបក្រុងភ្នំពេញបានឆ្លៀតឱកាសនេះធ្វើច្បាប់ពង្រឹងអំណាចឲ្យលោកហ៊ុនសែនផងដែរនេះខ្ញុំសុកជីវីអាស៊ីសេរីរាជការប្រធានី Washington បាទលោកនាងកញ្ញាជាទីមេត្រីថ្ងៃនេះប្រទេសថៃបានចាត់ទុកប្រទេសកម្ពុជាថាប្រទេសដែលមានហានិភ័យខ្ពស់ក្នុងការឆ្លងរីករាលដាលនៃជំងឺ COVID-19 ទន្ទឹមគ្នានេះដែរប្រទេសកម្ពុជាបានប្រកាសជាថ្មីថានេះគឺជាថ្ងៃទី11ហើយដែលមិនមានរកឃើញអ្នកឆ្លងជំងឺ COVID-19 នៅប្រទេសកម្ពុជាបាទលោកមួងណារ៉េតមានសេចក្តីរាយការណ៍ពីស្ដារតេតងបញ្ហានេះបាទសូមជម្រាបសួរលោកណារ៉េតថ្ងៃនេះស្ដាយណាស់មិនបានឃើញវីដេអូលោកណារ៉េតផ្ទាល់បាទបាទសូមជម្រាបសួរលោកចិនច័ន្ទបុត្រហើយក៏សោកស្ដាយដែរដោយសារតែថ្ងៃហ្នឹងមិនដឹងថាមានបញ្ហាអីអ៊ីនធឺណិតរអាក់អួលបន្តិចបាទសូមអធិស្ឋានបាទថ្ងៃនេះបាទដូចជាម្សិលមិញដែរ14ថ្ងៃ11ថ្ងៃជាប់គ្នាហើយដែលមិនមានឃើញការរីករាលដាលនៃជំងឺ COVID-19 នៅប្រទេសកម្ពុជាក៏ប៉ុន្តែហេតុអីបានជាថៃដាក់ប្រទេសកម្ពុជានៅក្នុងបញ្ជីខ្មៅទៅវិញលោកណារ៉េតបាទនេះគឺជារឿងផ្លែកមួយដែរព្រោះ11ថ្ងៃជាប់គ្នាហើយគួរតែជាដំណឹងល្អហើយគឺជាកត្តាដែលកម្ពុជាអាចត្រៀមខ្លួននឹងដាក់ប្រទេសឲ្យស្ថិតនៅក្នុងភាពប្រក្រតីឡើងវិញហើយក៏ប៉ុន្តែប្រទេសថៃឯនោះគឺចាត់ទុកប្រទេសកម្ពុជានៅក្នុងបញ្ជីខ្មៅមួយដែលថាមានហានិភ័យខ្ពស់រឿងនេះគឺយើងផ្លែកដែរដោយសារតែមិនមែនតែកម្ពុជាទេគឺនៅនេះថៃដាក់ប្រទេសដល់តែ5ឯនោះតែយ៉ាងណាក៏ដោយគឺប្លែកត្រង់ថាប្រទេស4ផ្សេងទៀតនោះគឺអត្រានៃការកើននៃជំងឺនេះគឺមិនថមថយទេមានតែប្រទេសកម្ពុជាមួយគត់ដែលថយ11ថ្ងៃហើយនៅតែអញ្ចឹងមានតែប្រទេសថៃមានតែប្រទេសថៃអត់ជឿខ្មែរអាចជារឿងប្លែកមួយដែរព្រោះបើយើងមើលថៃហើយនឹងរដ្ឋាភិបាលកម្ពុជាហាក់បីដូចជាមានភាពស្និទ្ធស្នាលគ្នាណាដោយលោកចាំបានហើយកាលពីលោកសំរងស៊ីមានផែនការទៅកម្ពុជាវិញហ្នឹងគឺលោកប្រយុទ្ធច័ន្ទអូចាទប់ស្កាត់ជួយយ៉ាងណាកុំឲ្យលោកតែខ្មែរវិញបានន័យថាអាចតំណាក់តំណងនេះគួរតែមានភាពជឿទុកចិត្តគ្នាហើយក៏ប៉ុន្តែតួលេខដែលក្រសួងសុខាភិបាលប្រកាសនេះបែរទៅជាខាងភាគីថៃហាក់បីដូចជាមិនជឿទៅវិញដោយចេញសេចក្តីប្រកាសបែបនេះដែលធ្វើឲ្យយើងកំពុងតែឆ្ងល់ថាហេតុអីបានជាភាគីថៃមិនទុកចិត្តតួលេខនិងភាពស្មោះត្រង់របស់កម្ពុជា
បាទលោកណារ៉េតមាននៅចាំទេកាលពីជនជាតិជប៉ុនម្នាក់មានផ្ទុកជំងឺនេះចេញពីកម្ពុជាឆ្លងកាត់វៀតណាមនឹងវៀតណាមថាកម្ពុជាជាប្រភពចម្លងហើយឲ្យប្រយ័ត្នលោកហ៊ុនសែនឆេះដុំខាងវៀតណាមចុះពេលនេះថៃថាអញ្ចឹងដែរយ៉ាងម៉េចទៅវិញរឿងមួយដែលផ្លាយកាលពីជនជាតិជប៉ុនជាការពិតលោកជនជាតិបុតចេញទៅឆ្លងកាត់ហូជីមិញទៅដល់ជប៉ុនហើយមានទុកជំងឺនេះនឹងគឺថារដ្ឋាភិបាលវៀតណាមបានចាត់ទុកប្រទេសកម្ពុជាជាប្រភពមួយនៃការចម្លងហើយគួរឲ្យប្រយ័ត្នប្រយែងលោកហ៊ុនសែនខឹងខ្លាំងមែនតើហ៎រឿងវៀតណាមយ៉ាងច្រើនដែលថាមិនគួរណាចាត់ទុកកម្ពុជាជាប្រទេសបែបនេះក៏ប៉ុន្តែមកដល់ពេលនេះនៅពេលដែលថៃចាត់ទុកប្រទេសកម្ពុជាដែលអត់ទាន់មានជំងឺនេះសោះនៅក្នុងរយៈពេល11ថ្ងៃបែរទៅជាថាមានហានិភ័យខ្ពស់គួរឲ្យប្រយ័ត្នប្រយែងនោះមិនទាន់មានប្រតិកម្មពីខាងរដ្ឋាភិបាលកម្ពុជាថាតើនឹងរឿងថៃដើម្បីឲ្យបកស្រាយរឿងនេះដែរឬទេយើងព្យាយាមតាក់ទងលោកផៃសិផានដើម្បីសុំការបំភ្លឺរឿងនេះដែរក៏ប៉ុន្តែមិនទាន់អាចទទួលបានការឆ្លើយតបទេដោយសារលោកមិនលើកទូរស័ព្ទនោះបាទបាទហើយនិយាយពីពលករឬមួយក៏ពលរដ្ឋខ្មែរដែលបំរុងនឹងជិះកប៉ាល់ហោះមកប្រទេសកម្ពុជាវិញហើយទីបំផុតលោកនាយករដ្ឋមន្ត្រីហ៊ុនសែនមិនទទួលពួកគាត់នឹងមានបានតាមដានទេតើតើទាំង150នាក់នឹងយ៉ាងម៉េចទៅហើយកាលនោះលើឃើញថាមានយំមានស្រែកនៅអីពលានយន្តហោះនៅអីម៉ាឡេស៊ីនៅផងនៅកូឡាឡុងពួរនៅផងលោកណារ៉េតបានលោកជនចាត់មកការពិតទៅអ្នកទាំងនោះនៅតែបន្តរងទុកដដែលទេដោយពួកគាត់ឆ្លាតថ្លែងថាមិនគួរណារដ្ឋាភិបាលទុកពួកគាត់ចោលនៅឯប្រទេសម៉ាឡេស៊ីដែលគ្មានទីពឹងវេទនីអត់ការងារធ្វើរកប្រាក់ចំណូលក៏គ្មានហើយពួកគាត់នៅតែទំទិញថាចង់តែមកប្រទេសកម្ពុជាវិញទេលំបាកយ៉ាងណាក៏បាននៅស្រុកឯងហូបប្រហុករកក្តាមខ្យងអីក៏គ្រាន់បើជាងនៅស្រុកគេដែលរដ្ឋាភិបាលគេនោះក៏គេយកចិត្តទុកដាក់ប្រជាជនគេនោះមិនចង់គ្រប់ផងហើយយើងនេះជាជនអន្តោប្រវេសន៍របស់គេទេហើយអត់ការញាត់អីធ្វើគាត់ចង់មកផ្ទះវិញហើយសូមអំពាវនាវឲ្យរដ្ឋាភិបាលជួយហើយយើងមានសម្លេងរបស់អ្នកស្រីសាប៊ីសាឡាស់ដែលធ្វើការនៅរោងចក្រចូហូនៅឯខេត្តមួយនៅក្នុងប្រទេសម៉ាឡេស៊ីនេះដែលគាត់រៀបរាប់ពីបញ្ហានេះសូមស្ដាប់ប្រសាសន៍គាត់មួយម៉ាត់ទៅបាទបាទឥឡូវវាអត់មានការងារធ្វើហើយបាត់និយាយទៅនៅអត់គាត់នៅក្នុងផ្ទះក្នុងនេះហ្នឹងហើយទៅនៅអត់បានក្នុងបងហើយការងារអត់មានការងារធ្វើរស់នៅហ្នឹងបងយើងថាការលុយថាគឺចောက်អញ្ចឹងព្រោះអីថាយើងបានទៅនៅខ្មែរទៅមិនមែនវាគ្រាន់បានដែរបងយើងទៅនៅណោះយើងបានថាមិនមែនវាគ្រាន់បានប្រហុកអីបើអីគ្រាន់បានយើងនៅណែបើស្អីអត់មានការងារធ្វើវាតកវ៉ាអត់មានគ្នាចាំក្នុងបងសម្រាប់ពីមុនខ្ញុំធ្វើរោងចក្របងទៅពេលឥឡូវនិយាយទៅការងារស្អប់ទាំងអស់សម្បីថាគេធ្វើការងារនៅផ្ទះគាត់អាចដេកនៅក្នុងផ្ទះពុនក៏អត់មានទីណាដេកដែរបងពួកដេកឬថាជិតខែ4អញ្ចឹងវាមានអីទៅអញ្ចឹងបងទៅពេលឥឡូវគេបាត់អស់ហើយនិយាយទៅវាអត់ដំណើរការវាអត់ពិបាកដល់អស់បងធ្វើអីក៏អត់ការសម្បីថាខ្ញុំសុំសុវត្ថិភាពខ្ញុំមកបាយក៏អត់មានដែរឥឡូវនិយាយដឹកការងារអីក៏អត់មានដល់អស់ថាការងារចិនចិនគេយកមកឲ្យខ្ញុំធ្វើអញ្ចឹងណាអលបនិកជនវាស្បអស់ហ្នឹងហើយបើថាយើងនៅនឹងកាន់តែយូរទៅវាទៅប្រវាបងបាទស្ដាប់ទៅដូចជាយ៉ាប់យឺនណាលោកណារ៉េតជាពិសេសគាត់ប្រហែលជាកាន់សាសនាអ៊ីស្លាមផងឬសូគាត់មានប្រសាសន៍ថាប៉ះពាល់ដល់ខែបួសនឹងទៀតផងហើយស្ថានភាពពួកគាត់លំបាកបែបនេះតើលោកណារ៉េតមានបានតាក់ទងទៅខាងរដ្ឋាភិបាលក្រុងភ្នំពេញទេគេមានប្រតិកម្មបែបណាមានផែនការបែបណាដែរចំពោះពួកគាត់បាទបាត់ខាងរដ្ឋាភិបាលគឺនៅប្រកាន់ចំហដដែលទេគឺឲ្យអត់ធ្មត់អត់ទ្រាំទៅព្រោះរសារតែគេបិទតែអញ្ចឹងទេអាប្រទេសអាស៊ានប្រទេសអីហ្នឹងគេបិទឲ្យទ្រាំហ្នឹងដោយសារតែការបិទជើងយន្តហោះបិទការធ្វើដំណើរក៏ប៉ុន្តែទោះជាខាងរដ្ឋាភិបាលប្រកាសថាបិទយ៉ាងនេះក្តីក៏ជនជាតិចិននៅតែហូរចូលប្រទេសកម្ពុជាបានជាធម្មតាដោយមិនមានបិទទេលើកលែងតែជនជាតិខ្មែរខ្លួនឯងដែលទុកចោលនៅប្រទេសម៉ាឡេស៊ីហ្នឹងហាក់បីដូចជាតឹងរឹងមែនតើទោះបីជានៅខ្មែរហ្នឹងក៏ស្បើយជំងឺនឹង11ថ្ងៃក៏គ្មានការសញ្ញាធូរស្បើយថានឹងឲ្យពួកគាត់មកវិញដែរបាទបាទលោកណារ៉េតការពិតនៅមានការលោកនៅមានសក្តីរីកាច្រើននៅខ្ញុំក៏មានសំណួរច្រើនដែរយើងនឹងបន្តពិភាក្សានេះពេលបន្តិចទៀតនេះមុននឹងខ្ញុំបាទសម្ភាសកូនប្រុសរបស់លោកឈុតវុទ្ធីគឺលោកឈុយឧត្តមរស្មីខ្ញុំបាទមានសំណួរមួយចំនួនតាក់ទងនឹងថាតើពីខាងសហរដ្ឋអាមេរិកឯនេះតើសំណុំពរទៅខាងបណ្ដាប្រទេសអាស៊ានបែបណាខ្លះក្នុងកិច្ចសហប្រតិបត្តិការការរាតត្បាតជំងឺ COVID-19 នេះដូច្នេះលោកណារ៉េតក៏កំទាន់ទៅណាលោកអ្នកនាងកញ្ញាទាំងអស់ក៏កំទាន់ទៅណាកម្មវិធីរបស់យើងនឹងផ្សាយជាបន្តនេះពេលបន្តិចទៀតនេះ
បាទអរគុណច្រើនបាទបាទបាទលោកនាងកញ្ញាជាទីមេត្រីបាទនៅក្នុងកម្មវិធីផ្សាយជាបន្តទៅទៀតនេះដូចខ្ញុំបាទបានជម្រាបលោកមួងណារ៉េតក៏នឹងរាយការណ៍បន្តអំពីស្ថានភាពកូវីដ -19 ជាពិសេសតាក់ទងទៅនឹងសំណើរបស់រដ្ឋមន្ត្រីសំណើរបស់មេដឹកនាំនៃសហរដ្ឋអាមេរិកនេះទៅកាន់មេដឹកនាំនៃប្រទេសអាស៊ានឲ្យសហការគ្នាជំវិញការទប់ស្កាត់ការរីករាលដាលនៃជំងឺកូវីដ -19 នេះហើយបន្តមកទៀតខ្ញុំបាទក៏នឹងមានបទសម្ភាសន៍ផ្ទាល់ជាមួយនឹងកូនប្រុសរបស់លោកឈុតវុធីគឺលោកឈើយឧត្តមរស្មីតាក់ទងទៅនឹងពិធីបុណ្យខួប8ឆ្នាំនៃការបាញ់សម្លាប់លោកឈុតវុធីដែលនឹងមកដល់ខួបទី8នេះដែលមកដល់នៅថ្ងៃអាទិត្យទី26ខែមេសានេះបាទសូមអញ្ជើញលោកអ្នកនាងរងចាំតាមដានស្ដាប់កិច្ចពិភាក្សានាពេលបន្តិចទៀតនេះនៅក្នុងកម្មវិធីទូរទស្សន៍អាស៊ីសេរីបាទផ្សាយផ្ទាល់ពីរដ្ឋធានី Washington ខ្ញុំបាទជួនច័ន្ទបុត្រសូមជម្រាបសួរនិងសូមស្វាគមន៍លោកអ្នកនាងកញ្ញាក្នុងកម្មវិធីផ្សាយទូរទស្សន៍អាស៊ីសេរីសម្រាប់ថ្ងៃប្រហោះទី23ខែមេសាគ្រិស្តសករាជ2020បាទនៅក្នុងកម្មវិធីទូរទស្សន៍អាស៊ីសេរីនេះឱកាសនេះខ្ញុំបាទនឹងមានបទសម្ភាសន៍តលបន្តពីកិច្ចសម្ភាសន៍នៅក្នុងកម្មវិធីវិទ្យុអំបញ្ញមិញនេះតាក់ទងទៅនឹងជំងឺ COVID-19 ហើយអ្នកដែលនឹងមករាយការណ៍តាមរយៈការសម្ភាសន៍របស់ខ្ញុំបាទនេះគឺលោកមួងណារ៉េតបន្តមកទៀតខ្ញុំបាទក៏នឹងមានសម្ភាសន៍កូនប្រុសរបស់លោកឈុតវុធីតាក់ទងទៅនឹងការប្រារព្ធបុណ្យខួប8ឆ្នាំនៃការបាញ់សម្លាប់លោកឈុតវុធីដែលបានគេបាញ់សម្លាប់កាលពីថ្ងៃទី26ខែមេសាឆ្នាំ2012បាទក៏ប៉ុន្តែជាដំបូងនេះសូមជម្រាបសួរលោកមួងណារ៉េតជាថ្មីម្ដងទៀតបាទសូមជម្រាបសួរលោកចន្ទច័ន្ទវត្តសាជាថ្មីហើយជម្រាបសួរលោកអ្នកនាងអ្នកដែលកំពុងទស្សនាទូរទស្សន៍អាស៊ីសេរីបាទបាទថ្មីថ្មីនេះរដ្ឋមន្ត្រីការបរទេសរបស់សហរដ្ឋអាមេរិកបានផ្ញើសារទៅប្រទេសអាស៊ានហើយនឹងការផ្ញើសារនោះគឺថាប្រហែលជាមានសំណូមពរប្រហែលជាមានទាមទារឲ្យមានកិច្ចសហប្រតិបត្តិការអីហើយនឹងក៏មានអនុសាសន៍មួយចំនួនផងតើលោកណារ៉េតអាចរៀបរាប់បានទេតើសារពីតំណាងសហរដ្ឋអាមេរិកទៅកាន់តំណាងនៃប្រទេសអាស៊ាននឹងមានខ្លឹមសារបែបណាខ្លះសូមជើញបាទបាទអរគុណលោកចន្ទវត្តតាមពិតខាងរដ្ឋមន្ត្រីការបរទេសអាមេរិកគឺលោក Mike Pompeo បានចេញជាសេចក្តីឬក៏ជាលិខិតមួយរួមជូនទៅប្រជាជាតិអាស៊ានទាំងអស់ដោយទីមួយគឺដាស់តឿនក្រានរំលឹកអំពីថាពិភពលោកកំពុងតែដុតដៃដុតជើងនៅក្នុងការទប់ស្កាត់ជំងឺ COVID-19 នេះដូច្នេះក៏ស្នើឲ្យប្រទេសអាស៊ានហ្នឹងគឺមូលមាត់គ្នាដើម្បីសហការគ្នាជាមួយនឹងពិភពលោកធ្វើយ៉ាងណាទប់ស្កាត់ឬក៏បង្ការជំងឺ COVID-19 នេះឲ្យខាងតែបានហើយនៅក្នុងសាររបស់លោក Mike Pompeo ដែលផ្ញើទៅប្រទេសអាស៊ាននេះហាក់បីដូចជារំលឹកច្រើនតាក់ទងជាមួយនឹងការដាស់តឿនច្រើនជាងការដែលគ្រាន់តែជាសំណុំពរដាស់តឿនហ្នឹងគឺត្រង់ថាទី1គឺធ្វើយ៉ាងម៉េចឲ្យប្រទេសអាស៊ាននោះកុំលាក់ព័ត៌មានព្រោះប្រហែលជាលោកអាចយោងទៅនឹងអ្វីដែលកើតឡើងនៅប្រទេសចិនហើយដែលតាំងពីដើមទីមកគឺសហរដ្ឋអាមេរិកនៅតែចង្អុលទៅប្រទេសចិនថាព្យាយាមលាក់ព័ត៌មានបិទបាំងព័ត៌មាននេះធ្វើឲ្យពិភពលោកភុងខ្លួនមិនអាចនឹងដោះស្រាយទប់ទល់ជំងឺ COVID-19 នេះទាន់ពេលទេដោយសារតែចិនហ្នឹងផ្អឹបព័ត៌មានទុកមកទូបីឆ្លងពីមនុស្សទៅមនុស្សតាំងពីយូរអើយហើយក៏គាត់នៅតែមិនព្រមរាយការណ៍ប្រាប់អង្គការសុខភាពពិភពលោកអំពីរឿងនេះដែលធ្វើឲ្យចំណាត់ការហ្នឹងវាយឺតពេលឬក៏មកដល់ពេលនេះគឺវាក៏ទៅជាបាយទៅហើយហើយរឿងនេះនៅក្នុងសាររបស់លោកមុំម៉ៃផុំពេអូនេះក៏រំលឹកអំពីថាពេលដែលចែកផ្សាយព័ត៌មានរឿងជំងឺនេះគួរតែចែកឲ្យអស់កុំលាក់លៀមលោកបានលើកឡើងថាការពិតជួយដល់ជីវិតមនុស្សទេជួយសង្គ្រោះជីវិតមនុស្សឯការបិទបាំងព័ត៌មាននោះឯងដែលជាការសម្លាប់មនុស្សយ៉ាងរង្គាលនោះហើយមួយទៀតនោះក៏លោកបានផ្ដាំផ្ញើទៅប្រទេសអាស៊ានទាំងអស់ជាពិសេសជួយរួមគ្នាបិទផ្សារដែលលក់សត្វព្រៃនោះដែលយើងហៅជាភាសាអង់គ្លេសថា wet market នោះដែលដឹងហើយនៅវូហាននៅប្រទេសចិននេះក្រោយតពីធូរស្បើយពីជំងឺនេះដែលចិនអះអាងថាធូរស្បើយហ្នឹងប្រកាសឲ្យបើកទីក្រុងវូហាននិងប្រទេសចិនជាមួយផ្នែកធំនោះក៏បើកទីផ្សារដែលលក់សត្វព្រៃហ្នឹងដដែលទេហើយទីផ្សារលក់សត្វព្រៃហ្នឹងឯងដែលមានការសង្ស័យច្រើនថាជាប្រភពនៃការចម្លងមេរោគកូវីដ-19ថ្មីឬក៏ជំងឺ COVID-19 នេះពីសត្វដែលលក់នៅទីនោះអាចមានជាសត្វបជីវឬក៏សត្វពង្រូលនោះដូច្នេះហើយបានជានៅក្នុងសាររបស់លោក Mike Pompeo លោកបានសង្កត់ធ្ងន់ថាយើងទាំងអស់គ្នាគួរនាំគ្នាបិទទីផ្សារហ្នឹងគឺបិទជាលក្ខណៈអចិន្ត្រៃយ៍តែម្ដងទៅកុំឲ្យបិទបើកដូច7-8អញ្ចឹងហើយជាចុងក្រោយនោះក៏លោកបានពំមានអាចជាការដាស់តឿនទៅប្រទេសអាស៊ានដែរកុំធ្វើដូចចិន
គំរូមិនល្អទេនៅពេលដែលរឿងកំពុងតែដោះស្រាយបញ្ហា COVID-19 ក្តៅកគុកមនុស្សកំពុងតែជាប់ដៃដោះស្រាយបញ្ហានេះចិនហ្នឹងយកលេះបញ្ឆេះភ្លើងបញ្ហានយោបាយគេចំណេញនយោបាយនៅតំបន់ឈូងសមុទ្រចិនឯណោះតកតងជាមួយនឹងការដែលពិភពលោកកំពុងតែលវិលរវល់រឿងដោះស្រាយសុខសវត្ថិភាពសុខភាពរបស់ប្រជាពលរដ្ឋឲ្យរួចពីគ្រោះ COVID-19 ចិនយកឱកាសហ្នឹងបង្វែងបានទៅយកបញ្ហាឈូងសមុទ្រចិនខាងត្បូងហ្នឹងមកកកកាយធ្វើឲ្យពិភពលោកហ្នឹងទាញការចាប់អារម្មណ៍ទៅលើរឿងនោះដែលធ្វើឲ្យការចាប់អារម្មណ៍មកលើជំងឺ COVID ហ្នឹងវាអាចនឹងថមថយដូច្នេះគាត់បានផ្ដាំផ្ញើថាប្រទេសអាស៊ានសហការគ្នាធ្វើយ៉ាងណាកុំឲ្យធ្វើដូច្នេះបាទ